បាទជំរាបសួរទស្សនិកជនជាទីមេត្រីបាទជំរាបសួរដល់ពុកម៉ាងបងប្អូនដែលជាអតិជនមកហាងប្រសានលេខតេជទាំងអស់គ្នាផងដែរបាទជួបជាមួយនឹង admin សាជាថ្មីទៀតហើយមកព្រឹកនេះគឺធ្វើការបាក់ហែកជាមួយនឹងNataស EX7777 តែម្ដងបាទអូខេបាទគឺធំមែនទែនជាមួយនឹង EX7777ណាបាទជាប្រភេទសັບ4គ្រាប់នៅក្នុងនឹងបាទហើយកម្លាំង600វ៉ាត់បាទគឺខ្លាំងមែនទែនបងប្អូនឡើងដាក់ទឹកដឹងតែម្ដងនិយាយទៅម៉ែនស្អាតមែនទែនស្ដាប់ទៅព្រោះបងប្អូនបាទជាមួយប្រភេទនឹងគឺយើងប្រើជាសັບ4ណាបងប្អូនបាទសັບគឺហៅភ្នែក4បាទជាមួយនឹងអេគុយដែលមាននៅក្នុងនឹង2គ្រាប់បាទអូខេគឺពិសេសមែនទែនហើយប្រភេទនេះគឺយើងមាន2គ្រាប់អា2គ្រាប់បាទគឺយើងមាន2ពណ៌បាទ2ពណ៌ពណ៌ខ្មៅមួយហើយនិងពណ៌មាសមួយបាទអូខេឥឡូវបាទយើងចេញជាមួយនឹងពណ៌មាសទៀតហើយបាទជាមួយថ្ងៃនេះគឺយើងចេញជាមួយនឹងពណ៌មាសបាទបាទហាយបងស្នាបាទហាយហើយបាទគឺជាប្រភេទដែលខ្ញុំជំរាបចឹងសັບ4គ្រាប់កម្លាំងរហូតដល់600វ៉ាត់បាទមើលមុខអ្នកមើលមុខអ្នកហែកកេះបាទអូខេហើយបាទឥឡូវដាក់មេក្រូហើយតិចមកបាទខ្ញុំនឹងប្រាប់ជាមួយនឹងមេក្រូបន្តិចបាទអូខេបាទដាក់ហើយហើយអញ្ចឹងបាទអូខេមេក្រូគឺយើងប្រើជាលក្ខណៈវេក្រូសេរីទំនើបមែនតើបាទទំនើបមែនតើដែលយើងប្រើជាប្រភេទ stainless steel បាទជាប្រភេទ inox ដែរមិនងាយនឹងច្រេះមិនងាយនឹងឆ្កូតបាទហើយកម្លាំងស្រូបវិញបាទគឺឆ្ងាយមែនតើណាបងប្អូនបាទកម្លាំងស្រូបវិញគឺឆ្ងាយបាទគឺឆ្ងាយមែនតើអាឡូ1 2 3បាទឥឡូវបាទនេះខ្ញុំបើកសម្លេងតិចអាឡូ1 2 3ដូចថាយើងអត់ទាន់សេរីជាមួយនឹងមីក្រូហ្វូនបាទអញ្ចឹងមីក្រូហ្វូនយើងគឺយើងអាចសេរីនៅលើនឹងបានណាបាទរហូតទៅដល់លេខ9បាទសេរីដល់លេខ9ហើយយើងអាចឡុកជាមួយនឹងបាសយើងផ្ទាល់តែម្ដងហើយបើសិនជាពុកម៉ែបងប្អូនបាទជ្រៀងនៅខាងមុខបាសគឺយើងអាចសេរីជាមួយនឹងមីក្រូហ្វូនយើងតែម្ដងណាហើយបាទសម្រាប់ជាមួយនឹងផ្ទៃសំណាញ់គឺយើងឌីហ្សាញមកជាផ្ទៃសំណាញ់ដែលក្រាស់មិនងាយនឹងកប៉ាត់ទៅទេបាទមិនងាយនឹងកប៉ាត់ទេហើយជាមួយនឹងផ្ទៃសំណាញ់នេះគឺយើងប្រើជាមួយនឹងកណាត់សំណាញ់មកតង់ទៀតពីក្នុងហើយការឌីហ្សាញចេញមកគឺយើងឌីហ្សាញបែបជាលក្ខណៈសម្បុកខ្មុំណាបងប្អូនបាទគឺស្រស់ស្អាតមែនទែនបាទសម្បុកខ្មុំបងប្អូនមើលទៅឃើញបាទនេះសម្បុកខ្មុំដូចសម្បុកខ្មុំយើងអញ្ចឹងហើយពណ៌មាសបាទស៊ីមែនទែនជាមួយនឹងបាសយើងក៏ដូចជាការដាប់ជាមួយនឹងតែមណាតាបាទនៅលើដែលសំណាញ់តែម្ដងក៏ដូចជាតែមដែលភ្ជាប់ជាមួយនឹងសំណាញ់ពីលើតែដែរហើយនឹងការឌីហ្សាញជាមួយនឹងប្រភេទឈើដែលយើងយកឈើប្រលាក់ថា Airbox បាទ Airbox ដែលយើងធ្វើមកសម្រាប់តម្រូវជាមួយនឹងបាសវ៉ាលីបាទជាប្រភេទឈើដែលលេខ1តែម្ដងណាបងប្អូនបាទឈើលេខ1ហើយនៅខាងកំភៀននេះគឺយើងដាប់ដាក់ថា Special Edition Grade 7 EX Grade 7ជាមានន័យថាម៉ូតនេះគឺយើងឌីហ្សាញមកយ៉ាងពិសេសសម្រាប់បងប្អូនដោយសារប្រភេទនេះគឺយើងធ្វើ anniversary បាទខួបគម្រប់បាទ5ឆ្នាំរបស់ Nata តែម្ដងបាទអញ្ចឹងគឺយើងធ្វើមកឌីហ្សាញប្លែកជាងគេគឺយើងប្រើជាលក្ខណៈថាសັບ4គ្រាប់បាទផ្នែក4តែម្ដងហើយការឌីហ្សាញជាមួយនឹងទាំងអំភ្លីដែលគេហៅទាំងអំភ្លីឆកនៅខាងក្រោយណាបងប្អូនបាទទៀលមកខាងក្រោយតែម្ដងងាយស្រួលក្នុងការបងប្អូនសរេក៏ដូចជាប្រភេទនេះយើងធ្វើជាលក្ខណៈ digital បាទបាទសួស្ដីបងពុនធាបាទជាលក្ខណៈ digital ក៏ដូចជាបាទនៅលើនេះយើងដាក់ចំតែម្ដងជាមួយនឹងការ៉េ EX ក្រេម7 600 W ណាហើយជាមួយនឹងការបន្ថែមជាមួយនឹងឧបករណ៍ភ្លេងក៏ដូចជាไมក្រូហ្វូនគឺនៅលើនេះទាំងអស់ហើយងាយស្រួលក្នុងការពុកម៉ែបងប្អូនចល័តដូចថាឥឡូវទៅកន្លែងសាក់លើអត់ទៅកន្លែងឆ្ងាយអត់មានកន្លែងសាក់ភ្លើងគឺយើងមានកន្លែងនឹងកើអគុយតែម្ដងហើយកន្លែងបញ្ចេញកម្ដៅក៏ដូចជា flashបាទហើយ memory card bluetooth គឺយើងមានមកចប់តែម្ដងណាបងប្អូនបាទគឺងាយស្រួលមែនទែនហើយសម្រាប់ថ្មកាន់បាន15ម៉ោងបាទជាមួយនឹងអាគុយណាកាន់បាន15ម៉ោងពេញហើយគឺងាយស្រួលបងប្អូនចល័តតាមខ្លួនគឺខាងក្រោមគឺយើងមានកង់4គ្រាប់បាទយើងអាចរុញបានទៅណាក៏បានដែរបាទហើយបាទប្រភេទនេះគឺយើងដាក់ជាលក្ខណៈគ្រួសារបាទថា30-40នាក់គឺអែមតែម្ដងជាមួយប្រភេទហ្នឹងណា30-40នាក់គឺអែមណាបងប្អូនគឺសលេងវាលឺណែនស្អាតមែនទែនលឺងុំស្អាតមែនទែនអញ្ចឹងឥឡូវអូខេខ្ញុំនឹងធ្វើការតេស្តជាមួយនឹងសលេងបន្តិចបាទអូខេអញ្ចឹងអូប៉េរ៉ាទ័របាទបងអូប៉េរ៉ាទ័រសូមចាក់អូប៉េរ៉ាទ័រអូខេដាក់មកដឹងមកបាទអូប៉េរ៉ាទ័រពងរកបាត់ណា
អញ្ចឹងពុកម៉ែបងអូនណាអាចជឿជាមួយនឹង EX7777 ដែលយើងធ្វើការបញ្ចុះតម្លៃ$100បាននៅសល់ត្រឹមតែ380ទេបាទតម្លៃដើម480ឥឡូវយើងចុះនៅសល់ត្រឹមតែ380ទេបាទអញ្ចឹងគឺរស់រាន់ឡើងជាមួយនឹង EX7777គឺចេញច្រើនមែនទែនពុកម៉ែបងអូនណាបាទគឺចេញច្រើនមែនទែនហើយទំហំសាប់នេះបើយើងគិតទៅជាមួយនឹងសាប់គឺវាចូល5ទឹកអីពុកម៉ែបងអូនណាទំហំបាសនេះគឺយើងចូលសាប់5ទឹកអីបាទអញ្ចឹងបាទអូបេរ៉ាទ័រសូមដាក់មកគ្រឿងមកហ៎អូខេជាមួយនឹងប្រភេទហ្នឹងដូចខ្ញុំជំនឿចឹងបាទសាប់បាទអូខេបាទសលេងគឺលឺល្អមែនទេពុកម៉ែបងប្អូនណាបាទអូបេរ៉ាទ័របាទចាក់បတ်ទៅចូលឆ្នាំបាទចិត្តអ៊ំទូកចាក់បတ်ចូលឆ្នាំបាទហើយចង់ចូលឆ្នាំលឿនមើលទៅហ៎បាទអូខេអញ្ចឹងដូចខ្ញុំជំនឿចឹងជាមួយនឹងប្រភេទនេះគឺបាទកម្លាំង600វ៉ាត់សាប់4គ្រាប់អញ្ចឹងពុកម៉ែបងប្អូនការបញ្ចុះតម្លៃគឺចុះជូន$100សម្រាប់ការជួលពីហាងប្រូសអេឡិចត្រូនិកណាបាទតម្លៃដើម480ទេតែយើងចុះនៅសល់380បាទអញ្ចឹងតម្លៃដើម480យើងចុះនៅសល់380ណាពុកម៉ែបងប្អូនអញ្ចឹងរស់រានឡើងជាមួយនឹងប្រម៉ូសិនបាទសម្រាប់ឱកាសបុណ្យចូលឆ្នាំអាចចូលឆ្នាំបាទឥឡូវអេមីនដាក់ចូលឆ្នាំចង់ចូលឆ្នាំបាទក្នុងឱកាសបុណ្យអុំទូកខាងមុខនេះបាទគឺការបញ្ចុះតម្លៃពីហាងប្រូសអេឡិចត្រូនិកបាទគឺពិសេសខ្លាំងណាជាមួយនឹងប្រភេទ Nataស ក៏ដូចជា i concert បាទជាច្រើន model ទៀតអញ្ចឹងពុកម៉ែបងប្អូនអាចឆាតចូល page បានជាមួយនឹង page sound បាទអាចពេញចិត្តមួយណាបាទតម្លៃរូបមួយនឹងមកបាទដល់ហ្នឹងយើងដាក់តម្លៃតាមនឹងតែម្ដងបាទដោយសាររូបបាសយើងមានច្រើន model អញ្ចឹងពុកម៉ែបងប្អូនអាចតម្លៃបានជាមួយនឹងរូបភាពណាក៏ដូចជាតម្លៃបាទអូខេអញ្ចឹងពុកម៉ែបងប្អូនជាមួយនឹងប្រភេទ EX7777បាទគឺយើងបានបញ្ចុះតម្លៃហើយអញ្ចឹងពុកម៉ែបងប្អូនអាចតាក់ទងជាមួយនឹងហាងប្រូសអេឡិចត្រូនិកដែលមានទីតាំងនៅបណ្ដោយផ្លូវ2004ជាប់ជាមួយនឹងវិរៈបន្ថាំតែម្ដងចាប់ទេរៀនកាន9អញ្ចឹងឬក៏អាចតាក់ទងតាមលេខទូរស័ព្ទ010 11 88ដែរបាទអូខេសម្រាប់ពុកម៉ែបងប្អូនដែលនៅតាមបណ្ដាខេត្តគឺយើងនឹងត្រូវឲ្យវេលុយមកសិនណាបាទយើងផ្ញើឲ្យវ៉ាន់ទៅជូនបាទហើយសម្រាប់ការធានាគឺយើងធានារយៈពេល1ឆ្នាំហើយ6ខែទៅលើគ្រឿងបន្លាស់តែម្ដងហើយបាទនៅខែបើសិនជាដឹកទៅមានបញ្ហាដូចជាខូចខាតបាត់បង់អីបាទខាងក្រុមហ៊ុនយើងគឺទទួលខុសត្រូវជូនពុកម៉ែបងប្អូនតែម្ដងណាបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលនៅភ្នំពេញអត់មានពេលមកអេតេសអីចឹងណាបាទអាចដឹកទៅតេសទៅដល់ផ្ទះបានទៀតបាទគឺអែមែនទែនអាចដឹកតេសទៅដល់ផ្ទះតែម្ដងបាទគឺងាយស្រួលមែនទែនណាតេសហើយបាទដកលុយហើយឆាប់ឆាប់បាទយកលុយមកវិញអូខេបាទអញ្ចឹងនិយាយលេងទេអរគុណច្រើនបាទសម្រាប់ពុកម៉ែបងប្អូនដែលគ្រប់គ្រងជាមួយនឹងហាងប្រូសអេឡិចត្រូនិកបាទតែងតែគ្រប់គ្រងអូខេ